រឿងរ៉ាវវែងឆ្ងាយសុំនិយាយខ្លីប្រាប់សេចក្តីបន្ទាប់រឿងរ៉ាវថ្មីមនុស្សជើងកើតមករស់លើផែនដីមានសាច់មានឈាមស្គៀងសំរីងរៃមានខ្ពស់មានទាបមានវែងមិនខ្លីខ្វេខ្វឹងវិការអនាថាក្រក្រីការគិតផ្សេងគ្នាមនុស្សសពងាយអ្នកអាក្រក់មានតិចចិត្តព្រៃផ្សាយសំបីតែការនិយាយស្រាប់ទៅជូជាតិក្រោតគ្រៀបអាប់ព្រៃនិយាយពីនេះនិយាយពីនោះនាំចំនួនយប់ថ្ងៃមនុស្សល្អមានច្រើនដេកដើរឈរអង្គុយគិតតែរឿងល្អល្អមានក្រសថីចែករំលែកក្តីសុខទូអាហារនំចំណីមិនល្អគ្រប់10បាន6 7 8សុខាយើងផុយជីវិតយើងខ្លីក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទៅរក់បដូរផ្លាស់ចាស់ស្លាប់ពេញដីសក់ខ្មៅទៅមុនសក់សធ្វើឲ្យកម្លាំងកាយមមមូនដូចក្មេងអាយុ20ក្មេងអាយុ30 40ត្រុតត្រោមសឹងអីជំងឺចូលរួមរិទ្ធចង់ឆ្អែងជើងដៃបាត់ទៅម្ដងមួយដេកគិតព្រួយភ័យសេចក្តីស្លាប់ជាមកផុតរស់ឲ្យមានតម្លៃមុនរលត់ទៅវិញចេញបាត់ពីផែនដីប្រឹងសាងអំពើល្អបវរថ្លាថ្លៃ។